ដើម្បីការពារអំណាចរបស់ខ្លួនដូច្នេះហើយបានជាលោកដាក់កម្ពុជានៅក្រោមអាណានិគមរបស់ចិនរបបក្រុងភ្នំពេញបានច្រានចោលការលើកឡើងនេះនឹងថាលោកសំរងស៊ីទំនងជាមានបញ្ហាខួរក្បាលទើបបានជាថ្លែងសារបែបនេះបាទលោកជំទាវមុតរីកាព័ត៌មាននេះប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីបង្ហោះសារលើ Facebook របស់លោកថាមេដឹកនាំរបបក្រុងភ្នំពេញលោកហ៊ុនសែនសប្បាយចិត្តក្នុងការដាក់កម្ពុជាក្រោមការគ្រប់គ្រងរបស់ចិនដោយឈលលើមូលហេតុ2យ៉ាងទី1លោកថាមកពីលោកហ៊ុនសែនខ្ចីបំណុលពីចិនច្រើនពេកហើយគ្មានលទ្ធភាពសងដូច្នេះលោកគ្មានអ្វីក្រៅពីប្រគល់ទឹកដីខ្មែរទៅឲ្យចិនគ្រប់គ្រងនោះឡើយទី2លោកថាលោកហ៊ុនសែនត្រូវការកម្លាំងយោធារបស់ចិនដើម្បីត្រៀមបង្ក្រាបកម្លាំងខ្មែរអ្នកស្នេហាជាតិដែលចង់ទាមទារសេរីភាពយុត្តិធម៌និងលទ្ធិប្រជាធិបតេយ្យឬក្រុមអ្នកចង់ទម្លាក់លោកចេញពីដំណែងលោកយល់ថាលោកហ៊ុនសែនបានជ្រុលខ្លួនក្នុងរឿងនេះហើយទើបមិនអាចដកខ្លួនចេញពីកណ្ដាប់ដៃរបស់ចិនបានលោកបន្តថាអ្វីដែលចិនចង់បានខ្លាំងជាងគេពីកម្ពុជានោះគឺមូលដ្ឋានយោធាសម្រាប់គម្រាមកំហែងឬឈ្លានពានប្រទេសជិតខាងមេដឹកនាំបកប្រឆាំងរូបនេះជឿជាក់ថាដើម្បីឲ្យចិនបញ្ឈប់ការសាងសង់មូលដ្ឋានទ័ពរបស់ខ្លួននៅកម្ពុជាសហគមន៍អន្តរជាតិនិងពលរដ្ឋខ្មែរត្រូវតែដកលោកហ៊ុនសែនចេញពីដំណែងជាបន្ទាន់លោកបន្ថែមថាការធ្វើបែបនេះក៏ដើម្បីឲ្យកម្ពុជាប្រកាន់ខ្ជាប់នូវអភិក្រិតភាពរបស់ខ្លួនស្របតាមកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសឆ្នាំ1991ដែរលោកសំរងស៊ីសរសេរសារបែបនេះបង្ហោះក្នុងបណ្ដាញសង្គម Facebook នៅថ្ងៃទី22កក្កដាបន្ទាប់ពីសារព័ត៌មានដ៏ធំមួយរបស់សហរដ្ឋអាមេរិកឈ្មោះ The Wall Street Journal បានចុះផ្សាយថារបបលោកហ៊ុនសែនបានចុះកិច្ចព្រមព្រៀងជាសម្ងាត់ជាមួយរដ្ឋាភិបាលចិនកាលពីប៉ុន្មានខែមុននេះដើម្បីអនុញ្ញាតឲ្យកងទ័ពចិនបោះទីតាំងឈរជើងក្នុងមូលដ្ឋានទ័ពជើងទឹករៀមរបស់កម្ពុជាមានប្រតិកម្មតបវិញអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាលោកផៃស៊ីផានសម្ដែងការសោកស្ដាយចំពោះការលើកឡើងរបស់ប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិរូបនេះលោកថាការឡើងកាន់អំណាចឬរក្សាអំណាចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺធ្វើឡើងតាមរយៈការបោះឆ្នោតលោកបន្តថាការអំពាវនាវឲ្យសហគមន៍អន្តរជាតិនិងពលរដ្ឋខ្មែរដកនាយករដ្ឋមន្ត្រីចេញពីអំណាចនោះគឺជាគំនិតបែបវិកលចរិតលោកទទួលស្គាល់ថាកម្ពុជាខ្ចីលុយច្រើនពីប្រទេសចិនមែនក៏ប៉ុន្តែលោកផៃស៊ីផានអះអាងថាកម្ពុជាមានលទ្ធភាពសងចិនវិញមិនមែនយកអធិបតេយ្យជាតិទៅបដូរនោះឡើយការលើកឡើងនេះគឺបង្ហាញពីលក្ខណៈរបស់សមាជិកលែងជាអ្នកនយោបាយហើយតែជាអ្នកវិកលចរិតនយោបាយទៅវិញសមត្ថការរក្សាអំណាចការឡើងទៅកាន់អំណាចតាមរយៈការបោះឆ្នោតនៃការជ្រើសរើសរបស់មហាជនទេមិនមែនដោយសារបោះទីណានោះទេតែខុសផ្លៃពីសមាជិកតែងតែយកបោះទីដើម្បីឲ្យជួនមកដើម្បីឲ្យឆ្លើយកាន់អំណាចរបបលោកហ៊ុនសែនបានបដិសេធថារបបនេះមិនបានចុះហត្ថលេខាជាសម្ងាត់ណាមួយជាមួយប្រទេសចិនដើម្បីអនុញ្ញាតឲ្យកងទ័ពចិនប្រើប្រាស់មូលដ្ឋានជើងទឹកកម្ពុជានោះឡើយរបបនេះបានចាត់ទុកការចុះផ្សាយព័ត៌មាននេះថាជាការបំផ្លាញព័ត៌មានដើម្បីប្រឆាំងនឹងខ្លួនទោះជាយ៉ាងណាកាសែត The Wall Street Journal បានចុះផ្សាយដោយស្រង់សម្ដីមន្ត្រីសហរដ្ឋអាមេរិកថាសេចក្តីព្រាងនៃកិច្ចព្រមព្រៀងបង្ហាញថារបបក្រុងភ្នំពេញបានផ្ដល់សិទ្ធិផ្ដាច់មុខឲ្យភាគីចិនកាន់កាប់ផ្ទៃដី25ហិកតានៃផ្ទៃដីសរុបជាង70ហិកតានៃមូលដ្ឋានទ័ពជើងទឹករៀមក្នុងខេត្តព្រះសីហនុសេចក្តីព្រាងនេះបានអនុញ្ញាតឲ្យកងទ័ពចិនប្រើប្រាស់មូលដ្ឋានទ័ពនោះរយៈពេល30ឆ្នាំហើយកងត្រានេះអាចបន្តទៀតដោយស្វ័យប្រវត្តិជារៀងរាល់10ឆ្នាំម្ដងបន្ទាប់ពីនោះប្រភពដដែលឲ្យដឹងទៀតថារបបលោកហ៊ុនសែនបានអនុញ្ញាតឲ្យភាគីចិនដាក់កងទ័ពនិងរក្សាទុកអាវុធយុទ្ធភ័ណ្ឌនិងនាវាចម្បាំងរបស់ខ្លួននៅលើទីតាំងនោះទៀតផងជាងនេះទៅទៀតសេចក្តីព្រាងនៃកិច្ចព្រមព្រៀងសម្ងាត់នោះចែងថាកម្ពុជាយល់ព្រមអនុញ្ញាតឲ្យមន្ត្រីយោធាចិនកាន់កាប់អាវុធនិងកាន់លិខិតឆ្លងដែនកម្ពុជាក៏ប៉ុន្តែចំពោះពលរដ្ឋខ្មែរវិញបើចង់ចូលទៅទីតាំងដី25ហិកតាក្រោមការគ្រប់គ្រងរបស់ចិនក្នុងមូលដ្ឋានជើងទឹករៀមនោះគឺត្រូវតែសុំការអនុញ្ញាតពីភាគីចិនជាមុនសិនអនុប្រធានសមាគមបណ្ដាញយុវជនកម្ពុជានិងជាអ្នកសិក្សាផ្នែកសិទ្ធិមនុស្សអន្តរជាតិលោកសមូរីថ្លែងថាកម្ពុជាជាប្រទេសយុទ្ធសាស្ត្រសំខាន់សម្រាប់ចិនក្នុងតំបន់អាស៊ីអាគ្នេយ៍ជាពិសេសក្នុងបរិបទនៃចំនួនសមុទ្រចិនខាងត្បូងលោកបន្តថាការមានមូលដ្ឋានទ័ពចិននៅកម្ពុជានឹងជួយពង្រីកឥទ្ធិពលរបស់ចិនកាន់តែខ្លាំងក្នុងការគ្រប់គ្រងតំបន់ចំនួន
ដូច្នេះហើយទើបក្រុងប៉េកាំងផ្ដល់ជំនួយច្រើនសន្ធឹកសន្ធាប់ផ្ដល់រដ្ឋាភិបាលកម្ពុជានិងសន្យាជួយកម្ពុជាគ្រប់កលៈទេសៈដើម្បីឲ្យកម្ពុជាជួយគាំទ្រចិនវិញលោកបញ្ជាក់ថាស្ថិតក្នុងស្ថានភាពបែបនេះកម្ពុជាត្រូវតែរក្សានៅអាព្យាក្រឹតរបស់ខ្លួនដោយមិនអាចបង្ហាញជំហរលំអៀងខ្លាំងទៅរកក្រុងប៉េកាំងដោយអ្វីដែលកម្ពុជាធ្លាប់បានធ្វើនោះឡើយមូលហេតុគឺដោយសារដង្ហើមសេដ្ឋកិច្ចរបស់កម្ពុជាស្ថិតនៅអាមេរិកនិងអឺរ៉ុបមិនមែនចិនឡើយហើយក្រុមប្រទេសលោកខាងលិចទាំងអស់កំពុងព្យាយាមរាំងខ្ទប់ឥទ្ធិពលរបស់ចិនដែលកំពុងតែលិចត្រដែតឡើងលើឆាកអន្តរជាតិលោកសង្កត់ធ្ងន់ថាបើកម្ពុជាជ្រើសរើសយកចិនជាខ្នងបង្អែកតែមួយនោះវាន័យថាកម្ពុជានឹងត្រូវប្រឈមមុខជាមួយមហាអំណាចលោកខាងលិចហើយកម្ពុជានឹងខាតបង់ប្រយោជន៍ជាតិរបស់ខ្លួនដោយសារតែជំហរបែបនេះគោលនយោបាយបរទេសដែលពឹងផ្អែកទៅលើប្រទេសម្ខាងអត់ជោគជ័យទេព្រោះតែយើងទៅមិនធានាថាគោលនយោបាយរបស់បរទេសរបស់យើងគឺត្រូវតែមានតុល្យភាពរវាងមហាអំណាចណាមួយអញ្ចឹងប្រវត្តិសាស្ត្រកន្លងមកនេះអាចឲ្យយើងរៀនសូត្របានថាបើគោលនយោបាយរបស់យើងពឹងផ្អែកទៅលើប្រទេសមហាអំណាចណាមួយគឺយើងអត់បានសុខទេអញ្ចឹងហើយខ្ញុំគិតថាប្រទេសកម្ពុជាត្រូវធ្វើកំណែទម្រង់ជាចាំបាច់ហើយត្រូវតែមិនធានាតុល្យភាពរវាងគោលនយោបាយការបរទេសទាំងអស់ហ្នឹងជាកន្លះសតវត្សមកនេះមហាអំណាចកុម្មុយនីស្តចិនបានលូកដៃយ៉ាងជ្រៅក្នុងវិស័យនយោបាយនិងសេដ្ឋកិច្ចរបស់ខ្មែរហើយអន្តរាគមន៍របស់ចិនចរើនតែផ្ដាល់ទុកទោសជាជាងការនាំមកនូវប្រយោជន៍ពិតប្រាកដដល់ប្រជាជាតិដ៏កំសត់មួយនេះជាឧទាហរណ៍ក្នុងអំឡុងទសវត្សរ៍ទី70ក្រុងប៉េកាំងបានផ្ដាល់ជំនួយដល់ក្រមឧទានខ្មែរក្រហមក្នុងការច្បាំងទល់នឹងទាហានសាធារណរដ្ឋខ្មែររហូតទទួលបានជ័យជំនះឡើងកាន់អំណាចពេញមួយសម័យខ្មែរក្រហមចិនគឺជាខ្នងបង្អែកដ៏ធំតែមួយគត់ដែលផ្ដល់ទាំងលុយកាក់និងគ្រឿងសពាវុធដល់របបអាវខ្មៅមួយនេះដែលបណ្ដាលឲ្យប្រជាពលរដ្ឋខ្មែររាប់លានអ្នកត្រូវបាត់បង់ជីវិតក្រោយការដួលរលំនៃរបបកម្ពុជាប្រជាធិបតេយ្យចិនកុម្មុយនីសបានបន្តជួយក្រុមខ្មែរក្រហមនៅតាមព្រំដែនខ្មែរថៃឲ្យច្បាំងទល់នឹងទាហានវៀតណាមនិងទាហានរបបហេងសំរិនរហូតដល់មានកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសឆ្នាំ1991អត្តពលរបស់ក្រុងប៉េកាំងលើកម្ពុជាហាក់បានថមថយបន្តិចនៅអំឡុងទសវត្សរ៍ទី90ក៏ប៉ុន្តែបានលេចត្រដែតឡើងវិញក្រោយពីលោកហ៊ុនសែនគំតិគណៈបរិជានិយមហ៊ុនស៊ីពេជ្របានទៅជោគជ័យហើយបានចាប់យកមហាអំណាចកុម្មុយនីសមួយនេះជាខ្នងបង្អែកដ៏រឹងមាំរបស់ខ្លួននៅដំណាក់កាលចុងក្រោយនេះវិញចិនបានប្រកាសគាំទ្រក្រុងភ្នំពេញចំពោះចំណាត់ការចាប់ខ្លួនលោកកឹមសុខាព្រមលីគណៈបកសង្គ្រោះជាតិនិងរដ្ឋបិតសិទ្ធិសេរីភាពជាមូលដ្ឋានរបស់ប្រជាពលរដ្ឋជាពិសេសមហាអំណាចកុម្មុយនីសមួយនេះបានប្រកាសគាំទ្រការបោះឆ្នោតបែបបង្ក្រប់កិច្ចដែលរបបក្រុងភ្នំពេញបានរៀបចំឡើងដើម្បីប្រមូលយកអំណាចរដ្ឋទាំងអស់មកកាន់កាប់តែម្នាក់ឯងអូខេបងប្អូនស្ដាប់មកកលៈអានឹងបងប្អូនយល់ហើយឡើងប្រមាណនាទីខ្ញុំចាក់ឲ្យស្ដាប់ចាំ8នាទីអញ្ចឹងព័ត៌មានហ្នឹងគឺថាព័ត៌មានគេឲ្យដដែលដដែលដដែលឲ្យដដែលទៀតសួស្ដីបងប្អូនកំហុនចាសួស្ដីចាសួស្ដីទាំងអស់គ្នានៅក្នុងហ្នឹងខៀវហ៊ួនសួស្ដីណាវីបូសួស្ដីខុនមាឡាប៉ដិនស្រីពៅស្រីពៅមាសចាសួស្ដីមួយលក្ខណៈសួស្ដីគួយហេចង់ចង់ចង់ទាញគួយឲ្យមកមកពិភាក្សាI don't know where I put it. I'm gonna find later, okay? Later, after I'm done, in okay? In your purse. No, after I'm done, I'm gonna find, okay? Whoa, whoa. Oh, you can do it. I don't know where I'm gonna find later when I'm done, okay? I know, I said that.ចៅនេះវាមករត់ទីរត់ទេហ្វូននេះអូខេមីងចង់ចង់អញ្ជើញក្មួយស្រីសណប់ចិត្តមីងលក្ខណាមកតែចែកជាមួយមីងខ្លះមកផ្ដល់យោបល់មួយមីងខ្លះមីងឃើញក្មួយមានពណ៌មានល្អល្អហើយបើចង់ចូលសញ្ញោមកមីងណាក្មួយហើយលោកអ៊ំកានកុំបារម្ភអីថែសារខ្លួនឲ្យមានសុខភាពល្អសិនរឿងជាតិយើងនៅតស៊ូបានវែងឆ្ងាយទៅមុខទៀតតែខ្ញុំដឹងថាលោកអ៊ំកនមានពណ៌មានល្អល្អច្រើនប៉ុន្តែពេលឥឡូវនេះលោកអ៊ំកនដើរច្រើនពេកដូចទៅ
សុខភាពយើងចាស់ហើយធ្វើឲ្យត្រុតត្រោមខ្លះហើយទ្រាំ2 3ថ្ងៃសិនទៅនឹងមានសុខភាពល្អឡើងវិញហើយចា៎ហើយសួស្តីបងប្អូនកូនក្មួយយើងទាំងអស់លីលីឆាសួស្តីទាំងអស់គ្នាក្មួយសុផាតហើយសរំពេញអីសុភ័ណ្ឌខឿងចាសួស្តីបាត់លោកអ៊ំកូនទៅណាខ្ញុំទៅគីណេចាខ្ញុំប្រាប់មិញហើយចាគាត់អត់គាត់ទៅដល់អូស្ត្រាលីអីហើយក្តៅពេកហើយដល់មកទៅដល់អូស្ត្រាលីតិចដល់គាត់មកនៅអាមេរិកវិញចំក្តៅថ្ងៃហើយគេបន្ទាប់បដកម្មនឹងមកធ្វើឲ្យសុខភាពគាត់វា flexible វាដូចថាបវលអត់តន់អញ្ចឹងណាអត់ទៅវាអត់តន់អញ្ចឹងធ្វើឲ្យគាត់មានការដូចស្អកកអីអញ្ចឹងទៅអញ្ចឹងខ្ញុំជម្រាបសួរដល់បងប្អូនកូនក្មួយទាំងអស់ជាទីស្រឡាញ់រាប់អានព័ត៌មានយើងដដែលដដែលដដែលគឺថាព័ត៌មានសំខាន់គឺរឿងឆ្នេរសមុទ្ររៀមហ្នឹងហើយចាដូច្នេះឆ្នេរសមុទ្ររៀមហ្នឹងមិនមែនតែរឿងឆ្នេរសមុទ្ររៀមហ្នឹងអត់មានប៉ះពាល់អីទេឆ្នេរសមុទ្ររៀមហ្នឹងវាអាចប៉ះពាល់ដល់អនាគតកូនខ្មែរយើងទៅបានអាមេរិកកាំងហ្នឹងគេជ្រុំជ្រែងយើងគេតាមដានរឿងហ្នឹងមកល្អិតល្អន់របស់គេណាពេលហ្នឹងគេត្រូវលើកយកមកនិយាយអញ្ចឹងបានខ្ញុំថាដំណាក់កាលនេះនិយាយពីរឿងហ៊ុនសែនគឺគាត់ដូចថាចុះទឹកកពើឡើងលើខ្លាចូលព្រៃបាឡាចូលផ្សារបលិសគាត់អស់លាក់ហើយហើយគាត់ដូចថាយីអ៊ុនគាត់ក៏ដាក់អរៈក៏ជន់ទៀតអញ្ចឹងណាសួស្តីក្មួយវត្តនគររាជចាសួស្តីហើយអញ្ចឹងសូមឲ្យបងប្អូនជ្រាបទាំងអស់គ្នាចាថ្ងៃនេះនាងខ្ញុំចិនសម្បត្តិសូមបកស្រាយមួយដំណាក់មួយដំណាក់ពីព័ត៌មានដែលខ្ញុំបានយល់បានដឹងបានតាមដានបានពិភាក្សារួចហើយមួយថ្ងៃបន្តិចមួយថ្ងៃបន្តិចអ្វីដែលខ្ញុំបានគិតបានឃើញបានយល់ហើយសិតតែជាការពិតដែលខ្ញុំត្រូវនិយាយបងប្អូនទាំងអស់គ្នាត្រូវតែតាមដានទាំងអស់គ្នាមិនចាំខ្ញុំទេណាបងប្អូនកូនក្មួយទាំងអស់គ្នានឹងគឺថាយើងទាំងអស់គ្នារួមគ្នាតាមដានយើងចង់ដឹងថាតើសភាពការប្រទេសជាតិយើងពីមួយកម្រិតទៅមួយកម្រិតនឹងយ៉ាងម៉េចអញ្ចឹងណាហើយឥឡូវនេះតើយ៉ាងម៉េចហើយឥឡូវតើយើងគួរចិនគួរជឿចិនយួនឬក៏យើងគួរជឿអន្តរជាតិតើប្រទេសយើងរងគ្រោះដោយសារអ្នកណាគឺដោយសារចិនយួនចិនយួនមិនមែនចិនយួនផ្ទាល់ដៃគឺវាត្រូវប្រើហ៊ុនតកូលហ៊ុននឹងអញ្ចឹងខ្ញុំសូមជម្រាបជូនឲ្យបងប្អូនទាំងអស់គ្នារៀនតាមដានទាំងអស់គ្នាហើយខ្ញុំជម្រាបសួរម្ដងទៀតថ្ងៃនេះទី23ខែកក្កដា2019ក្រោមចំណងជើងថាកម្ពុជាត្រូវតែដណ្ដើមយកឯករាជ្យរបស់ខ្លួនមកវិញគឺយើងត្រូវតែដណ្ដើមយកឯករាជ្យរបស់ប្រទេសជាតិយើងមកវិញពាក្យនេះឆ្ងាញ់ហើយពីរោះហើយយើងគួរតែធ្វើយើងត្រូវតែធ្វើមិនមែនគួរតែធ្វើទេណាខ្មែរយើងត្រូវតែធ្វើយើងត្រូវតែដណ្ដើមយកឯករាជ្យរបស់ខ្លួនមកវិញហើយមិនត្រូវចូលដៃបំរើនយោបាយឈ្លានពានរបស់ចិនទេអញ្ចឹងណាគឺនេះជាសារនយោបាយរបស់លោកប្រធានស្ដីទីសំរងស៊ីគឺសារគាត់មួយមួយគឺថាចេញមកសារវិរៈបរោះតែម្ដងសាររបស់លោកប្រធានស្ដីទីសំរងស៊ីគឺជាសារដែលមានខ្លឹមសារស្រួលស្ដាប់ខ្លីហើយមានអត្ថន័យល្អអញ្ចឹងណាដូច្នេះបងប្អូនយើងទាំងអស់គ្នាត្រូវរក្សាអវ័យហើយត្រូវពិចារណាដូចជាលោកជនច័ន្ទបុត្រក៏បកស្រាយពីឆ្នេរសមុទ្ររឿងឆ្នេរសមុទ្ររៀមនឹងអញ្ចឹងគឺរឿងនឹងសំខាន់ហើយបានជាអាស៊ីសេរីនិយាយហើយនិយាយទៀតនិយាយហើយនិយាយទៀតព្រោះចង់ដឹងថាតើឆ្នេរសមុទ្ររៀមនឹងវាមានបញ្ហាអីខ្លះហេតុអីបានជាសហរដ្ឋអាមេរិកគេឈឺឆ្អាលរឿងឆ្នេរសមុទ្ររៀមដែលហ៊ុនសែនដូចថាគិតថាអញថាលួចសួស្តីក្មួយគៀនកសលចាសុខសប្បាយឯក្មួយអឺជម្រាបសួរអ្នកមីងនិងសៀនណភីចាជម្រាបសួរអរគុណទាំងអស់គ្នាចាលោកអ៊ំកនគេម្នាក់គេនឹកលោកអ៊ំកនច្រើនណាដូច្នេះថែរក្សាសុខភាពឲ្យខំប្រសាសុបដែលទិញផ្ញើខ្ញុំនឹងឲ្យរៀងរាល់ថ្ងៃទៅបលែបានច្រើនទៅលោកអ៊ំកនបានសុខភាពល្អមកវិញហើយអញ្ចឹងយើងបានចែកចាយព័ត៌មានទាំងអស់គ្នាយើងធ្លាប់និយាយទាំងអស់គ្នាសួស្តីមួយចន្ទរីចាសឡុនឈិតចាសួស្តីក្មួយអញ្ចឹងសូមឲ្យបងប្អូនទាំងអស់គ្នាពិចារណាឲ្យស្ដាប់ថាហេតុអីបានអាស៊ីសេរីនិយាយតែរឿងហ្នឹងហេតុអីបានអាមេរិកកាំងឈឺឆ្អាលតែរឿងហ្នឹងពីព្រោះវាជារឿងគ្រោះថ្នាក់ជាពិសេសគឺដល់យើងជាម្ចាស់ប្រទេសហ្នឹងតែម្ដង
cứ đào dương kiệt tham ai kia mà cha bà tê nâng mà đón tại mà đón mình trăm tại bản năng ai bắt bò đào kê tiết từ ban làm rồi căng kê ở thao chùm ngư mà hà ri bò hôn sai nâng ri tê anh chẳng kê thật việc cắt cắt chào tại mà đón cứ kê thật cắt chào tại mà đón hay rương nâng mình mang chỉ rương đại hôn sai anh chạy bọc bà kê thao ở thờ đôi thà bọc bà kê thà ở tê dây lên dây anh dây cà bất anh chẳng đôi thà dây nâng mình quạt mình men cắt ở chân quạt mình men đấy vẫn tay cái khơi cái đăng tha tầm na ca tăng tăng pì pê lại cái khơi cái đăng máu chân men tầm na ca là hậu nó đôi mình chân lục chân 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 bọc quạt men xa tha đây nhở à cái lại nâng á mai dương ăn men sạch châu cứ ăn men sạch châu đây lại nâng to tao men ạ này nha to là men sưng là tha đôi là mấy cái đôi chỉ kê tục chặt kê khăng na anh chăng tới ban thì ban dương ai châu được lại nâng ban anh chăng dương chỉ con khmer sọc chặt ao chân cơ bản đập lời dương nâng tới đào na pe na tiết toàn pe về liền đi miên kê chui dương tại mà dương nơi ai cao mà để ai dương tao tao na dương ở miền cầm lăng ấy dương bật tê tui khăng na hay bầm non để hôn sai thưa à chung sớm mất nắng á bằng bồn mình thoa mặt da thì cô bầm non hôn sai nó cứ chăng cầm tịch khmer dương ở tịch à liền cùng ao miền khmai vừa làm ra cô làm vô bài vô hồ chí minh cứ miền mầm non bản năng này nhưng chẳng ai ban kia không chỉ liền khmai dương á chẳng nạ sọc tư rộp liền rộp sai rộp liền nâng á cứ đòi xa tay cùng nất chân dương nâng về rùm khá cùng tích ọt ao miền và chia riêng khmai tỏ tiết tê cứ việc tốc liệt tật đang tật và tê chiến nâng cứ bọc viên về chạy khá vừa ở môi chung sầm mất vừa cả lại nhờ xong và anh phải giật chân tư ở môi tìm tia vô đây thì tạm bơ chặt viên chăng tư vô sầm bắt thoa mà chết vô bây tay cả phoan này bao dương tư hai mình ai miên khám ai chưa mà chắc sọc chưa mà chắc tận chắc đây nâng tiệt tề chăng bọn bọn tư vô tiền ọc này chưa tiền ọc này thơ tam tiền ọc này dương tư tài miên ca svain vô dương tư tài tam nà vô bay nâng ọc bàn cực cực này khmui khmui ná dụ vô chân dụ viện này ri tiền ọc tam nè vô bài khmui nơi pê về lia về khmui miên bạch nhạc chlạc về khmui tam đàn pi mùi chuan tơ mùi chuan nó khmui cao ạc toàn chả nằm bọn bốn rồi chất sập bọn bốn khmui tất cả chả nằm bẹt sập cao sập bọn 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 toa pi đánh kê thơ rọt bà hà nâng máu khmui khá tam đàn bọn miền nâng mau ai dù bán hay khmui để chạy pra tu sắp pra tu Facebook pra mơ tam ở vầy nâng cứ khmui tam đàn tàn tu sắp nâng tư smartphone nâng tư khmui ai đăng bọn miền bị tê chết dương hay ai đăng thập bị tiền lẹ đăng nôm bà tê chết dương cứ chia nợ nà tăng bị xanh chất bầm buôn mà dương ọt miền để dụ rọt bàn tay ọt miền lẹ đăng nôm tê ná ọt miền này cứ lẹ đăng nôm nâng khlai khlai là hột cứ hôn sai nâng dùn và tập màu thế dương ạc miên thế bàn tay kê đào pra hôm nay dương bạc xa mát tăng bình chân oan xưa xa đây bà ôn đào bày chiếc khám ai nâng khám môi dùm ra cả chả dương khlai bạc xa mát bình chân oan nông màu dương ạc hiên thế dương đăng ngay khám môi xưa xa đây liền hiền đào kê dương đăng tha ta đây nhờ tầng vơ đào dương cua ngơ vì dù nam hài bằng bê nó dân bạc smart bì xa máy bò bò màu cứ hôn sáng kì cạch dương á kì thay chứ kì cạch dương bằng năng ai bàn hay kì bằng to tầm nào cạch dương tiết nó kì thua dân mách cứ thác dù ở chôn nà chì liên vây riêng bàn đôi thác bông khu hay trâm trâu năng ai trâm bàn là tờ riêng à so cả rê ai tờ nơi xì chân nô cả rê bằng năng ná nâng dù ở chôn chát bao dương á bong bông tờ mơ dù ở chôn nơi cả rê dây bì mùi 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 cứ rụp riêng sẵng ha xăm chỉ nẹ miên chấm này chạy đăng chẳng á khá nhóm tự khơi toàn phần này bàn nhóm sẵn ai thôn thiên dụ vào chân này khám ai dương nà cứ mình men việc chấm nạ sọc đầy nẹ cả ngành cả ngọn đầy nẹ đôi tha ọt miên tự cháu nẹ đôi tha mình miên bạch nha viên vây cứ việc chấm nạ sọc ai sất tờ bụi nẹ đầy kia chlia vây chlát vây chẳng làm đó nà tờ nơi phơ xì chân nô kê nơi cỏ rầy ban này tha bầm non đại hôn sáng thơ cứ bầm non đại hôn sáng cũng tích khám ai mình ai miền khám ai đây bố kê xanh này nha kê ai xanh này nha chỉ mỗi dôn chỉ mỗi chân bà kê kê tha kê nâng rẽ xa đầm nay kê đầm nay kê lây cạ bạc cạ kê đại bán cứ ở bay gọc kê hiền thơ đây nhưng chắc bọn ôn khám ai dương mình men kìa đồng thơ mò tế ở lời này nế ná
dương mình men chị đông thơ mò tế dương tam đan bị nông máu tam đan bị à vây đây là hôn sai bàn thờ nâng máu bong phụ ôn khơi sạp hay tha bà tê khám ai dương ớt miên nì dụ rạp mần trây ai tê ná cư nì dụ rạp mần trây khlai khlai đòi dương lực bà tóc bàn tay bong phụ ôn dương bạc sạp mạt ở lời nì chông đâm ngào hỏi tha khám ai dương chlạt ná xong bây tờ dụ ở chân tờ nơi cà rê cổ kê chư chóc chắp á kê bằng răng kê tờ cà rê nè khlạc thơ ca bình máu chliệt riêng chliệt tam đàn tiệt bàn khi ông tha dương mình bắt bong tê thuần thiên mà nụ dương nơ bộ viên sân khâm tha bộ dương năng bắt bóng thuần thiên mà đâu phải bần tay bộ dương ọt bắt bóng tên sửa đây bà ôn sở rôn chà sửa đây cứ ọt bắt bóng tên nơi tại đọc đài là à lâu ní từ bàn dương răng băng răng băng trăm tay hôn sàn chăng rùm liêi chăng rùm liêi và chia bộ rốt khmai ở linh bì lơ đầy máu kê màu miên sạc căm mập hiếp rùm liêi bạc sân cừu chít năng màu chà dương rùa riêng miên chỉ vất đại xa hôn sáng rùm liê bạc sẵn cổ chiếc năng ngày công ấy bà hai hôn sáng miên sân yết rùm liê bà chia bộ rốt năng tích tì miên nơi xa xa lên à bà ôn á vần tay dương rùa riêng miên chỉ vất tiếng à vây đại hôn sáng rùm liê sẵn cổ chiếc bà áo bình bị phục lụ thơ đôi hôn sáng năng kể hai thạc bộ cà đàm bà hành ách á cứ bình bị phục lụ ăn rã chiếc bà tê hà của kế đăng thả hôn sáng chỉ chôn bà đạch ca đại bà ôn nha cơ đoàn là thả kê mần thả rồi hốt áo thầy màu tôi là lâu nâng đôi tìa lộ lý dân lòng ấy nâng quạt tròm bán quạt bà chanh mà quạt tha, quạt tha rương bất, quạt mình thả chảy nhưng chẳng màn nhầm tha cổ bà tê kệ đăng tha giập hiệp ca bà tê kê mai dương nẹ đặng nôm phát đạch ca mần áo ấy bà tê chiết bà chi riêng luôn ai miên sát xe rây cổ bà rôi phía rồi miên tà bộ khăn kê mà cả bò lắng nhưng chẳng hai bọn bà ôn trai vô lô bì rương nâng trai bì cha na bì rương nâng cha xảy ôn xưa xa đây dương trật đăng tha đồng nạ ca đi á à lâu vì môn dương cha cháu là vì môn nâng để việc phòng dương ban việc lùi dương ban để việc thuốc bạp dương việc đánh dương ai dương chụm nạ sọc ấy ban á dương cha cháu là lâu nâng dương bay tà lọc một mình dương trật tốt tôn là ca để việc thuốc bạp dương nâng bình chẳng á à việc để đánh dương à việc bỏng bay bỏng bạc trong cô xa dương việc chập việc chọn chập nhẹ sai hai chiếc đạc cục sầm lắp nhẹ sai hai chiếc chiếc bằng to nâng cư thác dương trừ bay tập lập một mơ giấc cam phập nâng vịnh cái thà tin na miên ca kiếp sừng cát tin hùng miên rơi bẩm ra do bị nâng mà prà cứ thà tùng hôm chặt dương bởi dương khla han việc khla dương bóng bầu chưa từ bởi cao na dương bằng tranh phim khla han việc khla dương đôi chỉ lâu nhá sập ngay nữa bởi chia ri nơi sập mai sman đặc kê khla chế sman đặc kê phơ tam phơ chặt viên đại việc rụm liê bạ sừng cua chia hai việc đau bằng khăm kê bởi kê khla chứ kê châu từ mũi viên tầng ao bắt ta hai dương cất tập này tất đăng này nha bà bà chia riêng khai từng ọc khai khai bộ căn nằm nạch bà đại ca nâng á vì phlâm sẽ lạc chân áo vì rùm liê dân cổ chết mới vì tiêm tia cho mình trây dân cổ chết nâng từng ọc ai châu thơ ca chỉ môi viên ban từng ọc bà ta hơi ta phép khai rồi bọc khai nơi rừng mòm chỉ nịch còn tay mình to còn tay mình toàn bao bê lì nha khang bà ta bóng á bóng phôn ô nhầm thả ọc cha ơi thang bắt đầu bóng còn lưu sâu tờ rương chạp bắp HO526 nâng ạn ở mắt á dây bị thao khang bắt đầu bóng đôi thao bài tiêu tốc bài bài tốc kê rung chăm bê nâng kê rung chăm nâng tờ tuôn tầm nào mê tờ phùm đi vọt bỏ lục bà thiên sạch tì xàm rèn xì nâng kê rung chăm rịp chăm bà tê chết kê vinh chả cứ cực khá nìa hình chăng sâu mọi bóng bóng tầng ọc nìa bị cha là na hai cất luôn anh hai sầm ra chắc luôn anh thả anh cua thôi rằng là đôi cua thôi rằng là đang bây giờ đôi chia chùm non chơi ngắc cam bị chia tay tay đàn đam ai cả riêng được bọc luôn một vinh hai mình tay châu đây bầm ra này vô bay liên tiền được bọc chân vô nâng thế nữa mình tay thế bà dương nơi sinh em cứ dương châu đây bầm ra này vô bay được bọc chân vô nâng ngày chân vô về do dương trọc về do dương trọc về do tiền các bà dương chưa nay vì thơ sang à cả lại nhờ hai cả lãnh gặp ba lóc xong à liền phải giật đây cái nâng á viên nâng pra khám ai tiết đây viên nâng pra khám ai do tới ai sạp tiết đây khám ai dưng rung chăm ta sạp ta bê thơ sẵn kriêm bê thơ bê sắc sẵn kriêm bê miên à sẵn viên dô viên rung khám ai dưng tử chẳng á đôi chân này à lâu viên ọt sẵn khâm tê ná bì pru ấy vì ớt sẵn khâm tê bì pru mần mên miên tạc khám ai mà nẹ đài rung chăm đôi ở mơ khơi dập hiệp ca khô khơi bảo vệ tê cứ
ពីពេញទាំងពិភពលោកអន្តរជាតិគេឃើញហើយបងប្អូនស្ដាប់ហើយព័ត៌មានមិញស្ដាប់ព័ត៌មានរបស់អាស៊ីសេរីមិញគឺយើងដឹងហើយគឺយើងដឹងច្បាស់អញ្ចឹងតែម្ដងគឺយើងឃើញជាក់ស្ដែងអញ្ចឹងតែហ្មងបងប្អូនចង់ដឹងស្ដាប់តិចទៀតកងត្រានេះអាចបន្តទៀតដោយស្វ័យប្រវត្តិជារៀងរាល់10ឆ្នាំម្ដងបន្ទាប់ពីនោះប្រពន្ធដតាលឲ្យដឹងទៀតថារបបលោកហ៊ុនសែនបានអនុញ្ញាតឲ្យភៀកពីចិនដាក់កងទ័ពនិងរក្សាទុកអាវុធយុទ្ធភ័ណ្ឌនិងនាវាចម្បាំងរបស់ខ្លួននៅលើទីតាំងនោះទៀតផងជាងនេះទៅទៀតសេចក្តីព្រាងនៃកិច្ចព្រមព្រៀងសម្ងាត់នោះចែងថាកម្ពុជាយល់ព្រមអនុញ្ញាតឲ្យមន្ត្រីយោធាចិនកាន់កាប់អាវុធនិងកាន់លិខិតឆ្លងដែនកម្ពុជាក៏ប៉ុន្តែបងប្អូនឃើញទេបងប្អូនឃើញទេឮត្រង់ហ្នឹងបងប្អូនឈឺចិត្តទេកូនក្មួយទាំងអស់គ្នាឈឺចិត្តទេឮពាក្យត្រង់ហ្នឹងឈឺចិត្តទេបានថាវាអស្ចារ្យណាស់ហាហើយព័ត៌មាននេះគឺចេញពីសហរដ្ឋអាមេរិកនិយាយចំចាំគេបើកផ្លូវឲ្យយើងប៉ុណ្ណឹងបានន័យថាគេការ៉ាន់ទីជួយយើង 100% គេជួយរយុទ្ធធរឲ្យយើងហើយពួកពលរដ្ឋខ្មែរវិញបើចង់ចូលទៅទីតាំងដី25ហិកតាក្រោមការគ្រប់គ្រងរបស់ចិនក្នុងមូលដ្ឋានជើងទឹករៀមនោះគឺត្រូវតែសុំការអនុញ្ញាតពីភាគីចិនជាមុនសិនអនុបងប្អូនឈឺចិត្តទេកន្លែងហ្នឹងចង់ចូលទៅកន្លែងដី27ហិកតាហ្នឹងតលតែទៅសុំគូភាគីចិនហ្នឹងសិនបើគេអនុញ្ញាតឲ្យចូលណាប្រធានសមាគមបណ្ដាយុវជនកម្ពុជានិងជាអ្នកសិក្សាផ្នែកសិទ្ធិមនុស្សអន្តរជាតិលោកសមូរីថ្លែងថាកម្ពុជាជាប្រទេសយុទ្ធសាស្ត្រសំខាន់សម្រាប់ចិនក្នុងតំបន់អាស៊ីអាគ្នេយ៍ជាពិសេសក្នុងបរិបទនៃចំនួនសមុទ្រចិនខាងត្បូងលោកបន្តថាការមានមូលដ្ឋានទ័ពចិននៅកម្ពុជានឹងជួយពង្រីកឥទ្ធិពលរបស់ចិនកាន់តែខ្លាំងក្នុងការគ្រប់គ្រងតំបន់ចំនួនដូច្នេះហើយទើបក្រុងប៉េកាំងផ្ដល់ជំនួយច្រើនសន្ធឹកសន្ធាប់ដល់រដ្ឋាភិបាលកម្ពុជានិងសន្យាជួយកម្ពុជាគ្រប់កលៈទេសៈដើម្បីឲ្យកម្ពុជាជួយគ្រប់គ្រងចិនវិញឥឡូវបងប្អូនយល់ណាគ្រាន់តែស្ដាប់ប៉ុណ្ណឹងហើយបងប្អូនស្ដាប់ទៅអាស៊ីសេរីស្ដាប់រាល់ថ្ងៃគឺគេនិយាយតែពីឈូងសមុទ្រដែលគឺនិយាយរឿងហ្នឹងរាល់ថ្ងៃបានន័យថាគេយកចិត្តទុកដាក់នឹងរឿងហ្នឹងហើយរឿងហ្នឹងហើយជាចំណុចសំខាន់ជា target មួយសំខាន់សម្រាប់ប្រទេសខ្មែរយើងដណ្ដើមយកភាពដណ្ដើមយកភាពជោគជ័យមកវិញយកភាពឯករាជ្យដោយចំណងជើងដែលខ្ញុំដាក់អញ្ចឹងផងហ្នឹងហើយដែលយើងដណ្ដើមយកភាពឯករាជ្យបានដោយសារតែសហរដ្ឋអាមេរិកគេមើលឃើញច្បាស់គេដឹងច្បាស់យើងមិនដឹងប៉ុន្តែគេដឹងថានៅក្នុងកន្លែងឈូងសមុទ្រហ្នឹងគេបង្កើតអីគេធ្វើអីដើម្បីអីបើសិនតែគេគិតថាក្នុងធ្វើហ្នឹងតែការពារតែប្រទេសខ្មែរក៏អាមេរិកអត់ឈឺឆ្អាលទេដែរប៉ុន្តែសង្ឃឹមថាវាធ្លុះធ្លាយបែកធ្លាយទៅធំទៅធំទៅដូច្នេះគេការពារមុនគេការពារយូរហើយប៉ុន្តែរបបយួនចិនហ្នឹងរបបចិនហ្នឹងរបបហ៊ុនសែនហ្នឹងវាគិតឃើញថាគ្មានណាហ៊ានធ្វើអីវាអញ្ចឹងហើយបានឲ្យបងប្អូនទាំងអស់ពិចារណាទាំងអស់គ្នាបងប្អូនទាំងអស់យល់ដឹងទាំងអស់គ្នាស្វែងយល់ទាំងអស់គ្នាសម្រេចចិត្តទាំងអស់គ្នាថាយើងនឹងធ្វើដំណើរតាមលោកប្រធានស្ដីទីសំរងស៊ីធ្វើដំណើរមាតុភូមិនិវត្តហើយយើងនឹងលើកយកច្បាប់ដែលអាមេរិកអនុម័តពីថ្ងៃមុនហ្នឹងពីអតីតមុនហ្នឹងគឺថាច្បាប់ HR 526ហ្នឹងគឺច្បាប់ហ្នឹងហើយដែលគៀបកហ៊ុនសែនបានថែមទាំងអាមេរិកនិយាយពីរឿងផែកប៉ាល់ផែសមុទ្រហ្នឹងទៀតឈូងសមុទ្រហ្នឹងទៀតអញ្ចឹងហ៊ុនសែនត្រូវបំងអាកាំងដោយលោកសំរងស៊ីគាត់ថាគាត់អត់ចរចាជាមួយហ៊ុនសែនទេគាត់ទុកឲ្យហ៊ុនសែនចរចាជាមួយអន្តរជាតិឥឡូវយើងឃើញច្បាស់ហើយបងប្អូនភាសាគាត់មាននិយាយកុហកយើងណាលោកសំរងស៊ីគាត់អាចមើលទៅឃើញដឹងគាត់វិភាគទៅឃើញដឹងថាប្រកាសជាមានអន្តរជាតិមកចរចាពីរឿងអីប្រកាសហើយបានជាគាត់និយាយឥឡូវមានអីរឿងឈុំសមុទ្រនឹងសំខាន់ណាអញ្ចឹងអាមេរិកគេចរចាជំនួសគេលេងគាត់ជំនួសខ្មែរយើងទៀតយើងមានកម្លាំងរឹងមាំពីក្រៅខ្នងហើយយើងក្រោកឡើងទាំងអស់គ្នាបងប្អូនណាហើយខ្ញុំចង់បន្តសម្ភាសាសាររបស់លោកសំរងស៊ីមួយទៀតណាគាត់និយាយឲ្យចំចំកដាលថ្លើមប្រមាថហ៊ុនសែនឥឡូវនេះកំពុងតែឥឡូវនេះដែលច្បាប់526គេយកអនុម័តនឹងទៅណាហើយបន្ទាប់មកហ៊ុនសែនតាំងពីទៅស្វីសហ្នឹងបងប្អូនណាគឺវាបាក់តាំងពីនោះមកណែអត់បានចូលប្រជុំគេចប់ទេកាលនៅប្រទេសស្វីសហ្នឹងនោះគេកិច្ចគេប្រជុំហ្នឹងនោះអត់បានទេហ៊ុនសែនដឹងខ្លួនហើយពេលនោះប្រហែលគេប្រាប់ហ៊ុនសែនថាគេនឹង
គេនឹងផ្ដាច់ EBA គេនឹងបង្កកទ្រព្យសម្បត្តិតកូលហ៊ុននឹងហើយអាតកូលពួកណាស្អីស្អីហ្នឹងហ៊ុនសែនដឹងហើយចាប់ផ្ដើមមិនដឹងថាគិតធ្វើម៉េចដល់អញ្ចឹងសារលោកបក់លោកសំរងស៊ីថ្មីថ្មីហ្នឹងផ្ទួនផ្ទួនគាត់ថាបន្ទាប់ពីហាមឃាត់មិនឲ្យតំណាងរាសគាត់នៅលើសោថាតំណាងរាស6តំណាងរាសអន្តរជាតិបរទេស6រូបដង្ហែលោកសំរងស៊ីចូលទៅហ្នឹងណាបងប្អូនត្រូវគិតថាបើសិនជាមានតំណាងរាសជាន់ខ្ពស់គេអ្នកធ្វើការគឺយុទ្ធសាស្ត្រនយោបាយឆ្នើមដែលគេហ៊ានធ្វើដំណើរមេត្តាភូមិនិវត្តរមួយលោកប្រធានសំរងស៊ីហើយគឺគេធ្វើដោយលក្ខណៈទប់ស្កាត់យ៉ាងល្អបំផុតរបស់គេណាគឺទប់ស្កាត់ដោយរលូនបំផុតរបស់គេទប់ស្កាត់រហូតដល់ហ៊ុនសែនហាមាត់លែងចេញព្រោះចំណុចគេមានទាំងអស់វិធីគេទប់ស្កាត់អនុសាសន៍គេទប់ស្កាត់ណាយុទ្ធសាស្ត្ររបស់ប្រទេសគេអ្នកនយោបាយជាន់ខ្ពស់របស់គេគឺគេមានចំណេះចេះដឹងខាងធ្វើយុទ្ធសាស្ត្រនយោបាយខាងរៀបចំប្រទេសជាតិឲ្យបានស្គមស្កាងរុងរឿងមិនមែនអត់សរោដោយហ៊ុនសែនតែលងមូលចេញមកឲ្យគេប្រើតាមចិត្តហើយយើងខ្មែរភ្លេចភ្លាំងខ្លួនឯងរហូតដល់ថាអូវាបាក់ស្បាត់រឿងហ៊ុនសែនវាធ្វើបាបយើងកាលពីសម័យប៉ុលពតមកទល់ឥឡូវហ្នឹងយើងបាក់ស្បាត់ឥឡូវឈប់បាក់ស្បាត់លើកយករឿងហ្នឹងយកមកពិចារណាយើងនឹងបានរស់រៀនមានជីវិតកំកាងឡើងវិញនៅពេលអនាគតនេះសាររបស់លោកសំរងស៊ីគាត់ថាបន្ទាប់ពីមិនឲ្យតំណាងរាសអឺរ៉ុប6រូបរួមដំណើរមកមាតុភូមិនិវត្តរបស់គាត់ណាឥឡូវហ៊ុនសែនថយក្រោយវិញហើយថយក្រោយដោយប្រកាសថាការហាមឃាត់របស់គាត់ហ្នឹងគឺព័ត៌មានមិនពិតណែបងប្អូនណាដែលឮហ៊ុនសែននិយាយហ៎ឯងមកហើយឯងមកឯងចូលមកឯងចុះពីក្បាលហោះទាំងណាអត់មានវីសាអីហែងហើយស្អីចាប់អីទាំងណាឥឡូវគាត់ថាព័ត៌មានទាំងអស់ហ្នឹងអត់ពិតទេអាសាដែលគាត់ថាដែលឲ្យសខេងឲ្យស្អីប្រាក់សខុនហ្នឹងឯងខាងក្រសួងការបរទេសហ្នឹងឲ្យគេប្រកាសបិទតតិការជនជាតិ6រូបថាអានឹងជាសារឥឡូវគាត់មកនិយាយអញ្ចឹងវិញហើយព័ត៌មាននឹងលោកសំរងស៊ីគាត់ដឹងរឿងហ្នឹងហ៊ុនសែនថាសារនឹងជាសារមិនពិតវិញហើយបងប្អូនឃើញហ៎សារមិនពិតហើយឥឡូវគាត់ថាសារមិនពិតបានន័យថាគាត់ទទួលហើយគាត់ទទួលសារភាពគ្រប់បែបយ៉ាងទាំងអស់ពាក្យហ្នឹងគឺគាត់ទទួលសារភាពគ្រប់អ្វីទាំងពីឈុំសមុទ្រនិងរៀមនឹងតាំងពីអវ័យដែលគាត់បានបំពេញធ្វើទុកបុកម្នេញតាំងពីលួចសលឹកឆ្នោតតាំងពីសម្លាប់តាំងពីរំលាយបកសង្គ្រោះជាតិតាំងពីអវ័យទាំងអស់គឺពាក្យមួយម៉ាត់គាត់នឹងគឺគាត់សរុបរួមគ្នាទៅគាត់សារភាពទាំងអស់ហើយអញ្ចឹងពួកមន្ត្រីទាំងអស់នឹងគិតថាយ៉ាងម៉េចណាមន្ត្រីដែលគេស្នេហាជាតិគេសប្បាយចិត្តមន្ត្រីដែលគេការពារជាតិគឺគេសប្បាយចិត្តមន្ត្រីនៅស្រុកខ្មែរអ្នកការពារជាតិច្រើនណាស់អ្នកស្រឡាញ់ជាតិច្រើនណាស់ដូច្នេះអាមន្ត្រីពុករលួយមានតែមកកចំជើងឆ្កែហ្នឹងទេដែលវាមកធ្វើបាបយើងមនុស្សរាប់លានអ្នកបានអញ្ចឹងពេលនេះមនុស្សរាប់លានអ្នកគេក្រោកជាមួយអ្នកស្នេហាជាតិទាំងអស់គ្នាវិញហើយយើងត្រូវតែក្រោកទាំងអស់គ្នាយើងត្រូវតែយល់ដឹងទាំងអស់គ្នាហើយសារនេះមិនប៉ិតនេះសោឲ្យឃើញថាគាត់កំពុងតែទទួលសម្ពាធអន្តរជាតិកាន់តែខ្លាំងឡើងហើយសាររបស់លោកសំរងស៊ីគឺគាត់និយាយមួយម៉ាត់ពីរម៉ាត់មកគឺដូចស្អីដោតនៅក្នុងកដាលដើមទ្រូងហ៊ុនសែនទាំងអស់និយាយមកគាំងនិយាយមករឹងធៀមឲ្យតែគាត់បញ្ចេញសារពួកគាត់បញ្ចេញជាសារកិច្ចការពិតតាំងពីគាត់និយាយថាគាត់មិនចរចាមួយហ៊ុនសែនទេទុកឲ្យអន្តរជាតិដំហ៊ុនសែនឲ្យទុកឲ្យហ៊ុនសែនចរចាមួយអាហ្នឹងក៏រឿងពិតឥឡូវនេះឥឡូវហ្នឹងទៅហាមឃាត់មិនអោយគេគាត់នៅលើសោថាអឺរ៉ុបហ្នឹងគេជួយហែគាត់មកមាតុភូមិនិវត្តហ្នឹងទៅប្រកាសដល់ឡើយថាសារហ្នឹងអត់ពិតទេសារហ្នឹងមិនពិតទេពីព្រោះស្អីពីព្រោះដោយលោកសំរងស៊ីក៏ថាអញ្ចឹងទទួលដូចថាទទួលសម្ពាធអន្តរជាតិខ្លាំងឡើងអញ្ចឹងគាត់ថាហ្នឹងអត់ខុសទេហើយមួយទៀតនេះមួយទៀតលោកសំរងស៊ីក៏មានប្រសាសន៍ថានេះជាឯកសារដែលហ៊ុនសែនបានបញ្ជាឲ្យប្រាក់សខុនចាប្រាក់សខុនក្រសួងការបរទេសហ្នឹងខ្ញុំបាននិយាយហ្នឹងឲ្យប្រាក់សខុនមិនផ្ដាល់តតិកាឲ្យតំណាងរាសអឺរ៉ុប6រូបដែលមានបំណងអមដំណើរមាតុភូមិនិវត្តរបស់យើងទាំងអស់គ្នាជាមួយនឹងលោកប្រធានសំរងស៊ីអញ្ចឹងបានន័យថា
การเปิดเตยต่างประสคันแตงมีประสคันประสแขงไอ้นั่งก็เทวกาตามเหมือนจีจันยูนต่างต่างอ่ะเต๋บ่าวเทวกาตามเหมือนจีจันยูนต่างอ่ะเข้าก็เลยดังเตยก็เลยดังเทวไม่ก็เลยดังเทวตามเก๋เปรียบไปโดยเชี่ยมนุยนายเต๋โดยประสคันในยังอ่ะให้กรมสังคมท่าเทวเตยนั่งบานจกใจดอกไปละดอกไปละคนสายนั่งดอกเคลียมวยเตยตาวางปอนกัดใบตาบองปอนยอลทำไมอาไว้จังอ้อได้เชี่ยสมปิดงนอาไว้จังอ้อได้เทือกคนสายแกงหาหมดแรงจังสงัดเสียมคนสายเหมือนแมนเชี่ยมนุษย์สงัดเสียมเต้ปลุกคนสายตุ่มลอบจมเนี่ยอันเข้าก็อันยอลชนะอันเตยก็อันยอลชนะอันเธอไม่ก็เตยแต่อันยอชนะได้บางช่างคนสายมันต่ำลอบไปนี่คือกวาดแกงแต่มาดองอย่างช่างบองปองขมายยืนกลุ่นขมวยแต่งอ่ะคันนี้เตยยืนดังแต่งอ่ะคันนี้ท่ายืนดังหลับใบกอลหลับคนสายโดยใช้ยืนเตยแต่กาปีปฏิเชียดยืนเหมือนเอาอันตรายชีดมาเชียนเปลี่ยนปฏิเชียดยืนมันต่อแต่เตี้ยเต้ยช่างยืนเตยปิจารณายืนเตยก็ยืนเตยรวมใดคันนี้สามกี่คันนี้บรรทออปปีตำนาเมตพุ่มในบวชบรรทออปปีฉบับไอชอปรำรอยมาเพย์ประมวยโจลอนุมัติบัลล์ประสิทธิ์ไฮเนื้อตะเกียบจูนตะอ้อยตะทรัมนังเตลุชนะลุซัมเรียงซีนังปะเจียปวดขมายยืงแต่สนาเจียนกลายปะเตเจียซียานอพีโอนังแตงออกคณีนังคือยืงตะร่วมในคณีนำใบเถื่อดำน้ำมีแต่ภูมิในวัดนั่งเอาบ้านขนมเปี๊ยะชับๆนี่กลมเอาเล็ดไปเรื่องเก็บไอ้ EBI ตอนช่างคือท่าดำน้ำดำเนี่ยดำน้องอันตรายชีพได้เกี่ยวยังคือเกี่ยวยตกเชลย์ EBI นั่งดำใบเอาเล็ดลายขมายยังสนาลัดที่เชี่ยทับไตบ้านช่างยังย้อนไหลยังดังแต่ก็คนนี้ให้ยังในสกีมปันไตยังเหมือนคลายแต่ยังดังถ้าบองปองกงขโมยในสกมายในสกีมมันปันไตเหมือนคลายแต่ในหมดในกลายหน้าชูบคณีกลายหน้ายืนดังไงกล้าได้ยืนตำเนะตำนองคณีคืออดเมียนตำเนะตำนองเรื่องอะไรเต้คือตำเนะตำนองไปเป็นในตัวเมียนแต่ยึดตเนียกาตำนาเมียนตะพุ่มในวัดหรือเปล่าทำไมยืนรวมนังโลกประเทศสไลตีซ้ำแรงซีจ้ะยืนรวมคณีกราบชอจำแต่ตัวโลกซ้ำแรงซีดำใบทวีกาประตูลมบอบดักกาบอมพลายจีดจ่าตรำเต้าคือตรำเต้าชายโยกนะปะสังกรูจีดจ่าตรำเต้าเควินไรจ่าสุสไดคัมบลีจังขมวยจ่าสุสไดกาลีสุสไดให้ยืนโยนแต่งอคดีให้เชี่ยวปิดใส่นักยมสาสาดอกบองปอนยืนในกลายประตียมสาสาตรองท่าตัวใบครูนไอเหมือนบานจังมกวะเนี่ยคลาชื่อชื่อนาเตะคนเดาช่วยทำวิกาได้คือเนี่ยนาเตะเนี่ยเทเวเตะมกคือเตะมกบานคือเนี่ยเดินนกราวช่วยคณีกิฮาอุทาเกโยตึกใส่ทเวใส่หนังตึกทเวสักหนังใบยังมาช่วยคณีเตอร์บานเจียกำลังดำน้ำเมียตะพุ่มในวัดบาลูประเทศใส่ตีเมียนกำรัดปงปูนะจังอ่ะคือลอยซาแต่ยื่นซามกีคณีนังไอเบอร์สันยื่นฟักกาซามกีคณีก็ยื่นวันบานดำน้ำมาปันได้ได้บองปอนเหมือนงี้เต้เนี่ยคละอัดควาลเต้เกท้าอุ้ยกลมควาลไปเรื่องนายโยบายนายโยบ่าวไอควาลไปเรื่องชนังบายยังจังปันตายบองปอนขมายยื่นเลยสลังปฏิเชียดคลังนะบองปอนนั่งสารังคลังเหมือนเต้นเทวโดยชนะให้เติบมันปุ๊ซีพีพีตรายลสหรัฐอเมริกมันก็ฮะเต้กลมชกูดชกูดไปจ้ะสหรัฐอเมริกจับได้ก็ฮะเก่งใจไอ้เก่งใจกาเปิดมองแล้วตลาดกาไอซีซีกิซาเรได้อะฮอนซันมันดังจะกวาดรถจะเจาะนารวยเต้มันดังบ้านนู้บางหมดตบตลจมวยนั่งฉบับไอซีซีนั่งหรือก็ไอซีเซนเต้ต่อตังจมวยใส่ใส่ใส่เต็มบาทอาเต้ประกวดแกงอะไรหนึ่งกวดแกงกวดใจแรงจังโดยฉะนั้นมันดังท่าสกปรกกวดอย่างไม่มันดังท่าอะแกงนั่งแกงลอยซาแบบเบียบนาเต้จ้าช่างหายบ้านเชี่ยเมียนแต่กำลังรวมคณีเต้บองปอนในยังในขนมประเทศก็ได้ในกลายประเทศก็ได้ในกลายประเทศชุ่มเชลงคณีเนี่ย
អ្នកក្រៅប្រទេសជ្រុំច្រែងគ្នាជួយឧបត្ថម្ភអ្នកនៅក្នុងប្រទេសដែលមានកម្លាំងតស៊ូរងចាំទទួលដំណើរមាតុភូមិនៃវត្តរបស់ពួកយើងពីក្រៅទៅហើយអ្នកនៅក្រៅប្រទេសទូទៅទាំងពិភពលោកគឺជួយជ្រុំច្រែងគ្នាខ្ញុំមានទទួលខ្ញុំជាអ្នកទទួលផ្ទាល់ហ្មងថាវិការជំនួយតាំងពីដំណើរមាតុភូមិនៃវត្តតាំងពីជួយដល់ជនរងគ្រោះណាណាហ្នឹងគឺបងប្អូនយើងដែលអត់ចាញ់ទៅណារួចគាត់ខ្លះគាត់អត់ហ៊ានទៅណាទេខ្លះអត់ហ៊ានជិះកប៉ាល់ហោះទេខ្លះនឹងគាត់អួយអត់ដឹងធ្វើម៉េចទេគាត់អត់បើកឡានបានខ្លះប៉ុន្តែគាត់ជួយគាត់ជួយគ្រប់គ្រប់គ្នាគាត់ជួយតាមលក្ខណៈដែលគាត់ជួយបានតិចច្រើនតាមថវិកានឹងដែលគាត់ជួយបានទៅបានពួកយើងអាចជ្រុំជ្រែងគ្នាคลายទៅជាដំណើរមាតុភូមិនិវត្តទៅដោយរលូនបន្តិចម្ដងបន្តិចម្ដងរហូតដល់គៀកថ្ងៃយើងនឹងចាញ់ទៅអញ្ចឹងបងប្អូនទាំងអស់គ្នាជ្រុំជ្រែងគ្នាតបន្តទៅទៀតទៅដំណើរយើងនឹងកាន់តែខិតជិតឡើងជិតឡើងហើយយើងត្រូវតស៊ូទាំងអស់គ្នាដើម្បីស្ដារយកប្រទេសជាតិយើងដូចជាចំណងជើងរបស់ខ្ញុំអញ្ចឹងកម្ពុជាត្រូវតែដណ្ដើមយកឯករាជ្យរបស់ខ្លួនមកវិញហើយមិនត្រូវរួមដៃចូលដៃបំរើនយោបាយពាក្យថាបំរើនយោបាយហ្នឹងអាក្រក់ស្ដាប់ហ៎បងប្អូនយើងមិនត្រូវបំរើនយោបាយបរទេសបរទេសនឹងណាមានតែអចិន្ត្រៃយ៍ទេដែលទៅឈ្លានពានយើងអញ្ចឹងយើងត្រូវថាសួស្ដីមួយឡាញ់ថាវរីសុខសบายឯក្មួយសុខភាពមិនយ៉ាឥឡូវថាតស៊ូកូនចាអូខេបាយហើយស្រីអូន I don't want to see អូស្រីអូន you don't want to see me okay left go ahead ណា go away get out okay if you don't want to see me why you stay here okay get outស៊ីណាតនៅស្រុកខ្មែរនេះគ្មាននរណាម្នាក់ជឿនាងឯងទេម្នាក់អត់ជឿមែនម្នាក់គឺស៊ីណាតនឹងអត់ជឿប៉ុន្តែរាប់លានអ្នកគេជឿមិនមែនជឿខ្ញុំទេគឺជឿតំណើនឹងថាជឿកម្លាំងសាមគ្គីរបស់ខ្មែរមិនមែនជឿខ្ញុំតែម្នាក់ខ្ញុំទៅធ្វើអីកើតបើនិយាយពីរឿងម្នាក់នឹងគឺស៊ីណាតនឹងឯងស៊ីណាតកំពុងធំនឹងឯងអត់ជឿតែគ្មានខ្មែរណាម្នាក់អត់ជឿគឺខ្មែរស៊ីណាតនឹងឯងដែលអត់ជឿជឿយ៉ាងម៉េចបើខួរក្បាលពុកអស់ហើយនឹងអញ្ចឹងល្អដែរបើទទួលសារភាពខ្លួនឯងណាខ្មែរទូទៅហ្នឹងគឺគេទូទៅទាំងប្រទេសគឺគេជឿលើដំណើរមាតុភូមិនិវត្តរបស់លោកប្រធានស្ដីទីដើម្បីទៅស្ដារយកលទ្ធិប្រជាធិបតេយ្យជូនជាតិការពារដណ្ដើមយកឯករាជ្យភាពរបស់ប្រទេសជាតិយើងវិញកុំល្ងងពេកស៊ីណាតកំពង់ធំណាខ្ញុំនៅកំពង់ធំដែរបងខ្ញុំនៅកំពង់ធំដែរបងថ្លៃខ្ញុំប៉ិនអត់ឈួតដូចស៊ីណាតដែរអញ្ចឹងទេអញ្ចឹងណានៅខ្មែរគេមិនហ៊ាននិយាយចាខ្ញុំដឹងហ្វាហ្វាខ្ញុំដឹងថាខ្មែរគេមិនហ៊ាននិយាយណាប៉ុន្តែបេះដូងគេរីកថ្លើមនិយាយពីអង្គុយថាបើគេជក់បរិយគេជក់ដោយរំភើយគេថាយើងមានជ័យជំនះហើយយើងនឹងបានជោគជ័យហើយគេគិតឃើញតែពីរឿងជោគជ័យអញ្ចឹងកម្លាំងចិត្តហ្នឹងដែលធ្វើឲ្យយើងទាំងអស់គ្នារួបរមគ្នាកម្លាំងចិត្តទៅទោះបីមិនបានធ្វើឲ្យតែកម្លាំងចិត្តយើងមានការរីករាយអសប្បាយគឺថាគេអាចក្តីសង្ឃឹមរបស់គេនឹងគឺធ្វើឲ្យគេចេះតែមានសង្ឃឹមទៅអញ្ចឹងណាកាលី Bravo CNPO ចាត្រឹមត្រូវហើយក្មួយហើយជ័យយោកម្ពុជាចាសំណាងមកចាគឺប្រកបណាស់ប្រកបមែនតែនហើយដូចប្អូនសរុននិយាយដូចប្អូនដាំងខែនិយាយអញ្ចឹងថាពួក CPP ត្រូវយល់សហរដ្ឋអាមេរិកអត់ដែរកុហកពេលណាទេគឺគ្មានកុហកទេហើយគេអត់ដែរលាក់និយាយការប៉ិតបើថាគេប្តឹងអ្នកណាគេចាប់អ្នកណាគឺគេនិយាយការប៉ិតអញ្ចឹងហ្មងចាអូខេមិនជឿក៏គ្មានណាអើយកុំតែខ្វល់គាត់តែម្នាក់ហ្នឹងគាត់មិនជឿឲ្យគាត់ទៅជឿឲ្យគាត់ទៅជឿអង្គយ៉ាគាត់ទៅជឿអង្គយ៉ាគាត់ទៅណាលីកំហៀងអាយុតិធនណារបបក្រុងភ្នំពេញចំពោះយុវជនវ័យឆ្លាតមិនមានឱកាសដើម្បីចូលរួមធ្វើសេចក្តីសម្រេចសម្រាប់ប្រទេសជាតិរបស់ខ្លួនទេអ្នកមីងគឺត្រឹមត្រូវក្មួយយុវជនដែលមានបញ្ញាវៀងវៃរៀនឆ្លាតចេះដឹងរូបរាងសង្ហារួចហើយមានកម្លាំងពលំបញ្ជូនគ្នាទៅហើយធ្វើចំណាក់ស្រុកបើមិនអញ្ចឹងបងអត់ដែរទៅអត់ដែរធ្វើទៅទៅអូយភ្លុកទឹកភ្លុកដីទៅធ្វើស៊ីឈ្នួលគេនេះគឺគំនិតគេចង់កំតិចមិនឲ្យមានខ្មែរនៅលើទឹកដីខ្មែរខ្លួនឯងត្រូវដឹងពីថ្ងៃនេះទៅត្រូវការពាររឿងហ្នឹងត្រូវយើងវិលត្រឡប់មកប្រទេសយើងវិញទាំងអស់ដៃទាំងអស់គ្នាជួបគ្នានៅស្រុកខ្មែរវិញទាំងអស់គ្នា
ហ៊ុនសែនដឹកនាំប្រទេសចិត្តរលាយអស់ហើយនៅមិនដឹងខ្លួនស៊ីណាតអូក៏និយាយមួយស៊ីណាតហ្នឹងគាត់ដូចថាគាត់វាគាត់ម្នាក់ឯងហើយទាំងគាត់ថាដូចថាគាត់គិតឃើញតែម្នាក់គាត់ក៏ថាគ្មានណាម្នាក់ជឿមានតែខ្លួនគាត់ហ្នឹងអញ្ចឹងខ្ញុំទៅសើដែរដែលអត់ជឿឲ្យមកស្ដាប់មីងណាមីងទៅសើអត់ជឿឲ្យមកស្ដាប់មីងមើលរួចទៅថ្ងៃក្រោយអាចជឿអញ្ចឹងណាថ្ងៃក្រោយអាចស៊ីណាតនឹងទៅជឿវិញជឿបានអញ្ចឹងខ្ញុំជូនព័ត៌មានដូចថាជូនបងប្អូនខ្ញុំនិយាយម្នាក់ឯងខ្ញុំអត់សូវដូចថាមិនចង់និយាយឲ្យច្រើនពេកទេកាលណាធ្វើឲ្យហត់ហួសកម្លាំងមិនដូចពីមុនទេអាចនិយាយឲ្យបានណាធ្វើឲ្យហួសកម្លាំងយើងអាចសុខភាពយើងខ្សោយគិតអីមិនចាញ់តាមដានព័ត៌មានល្អល្អមកជូនបងប្អូនកូនក្មួយក៏មិនបានល្អត្រឹមត្រូវដែររួចហើយលក្ខណៈដែលយើងតស៊ូទាំងអស់គ្នាថាធ្វើអ្វីក៏ដោយវាត្រូវតែមានយុទ្ធសាស្ត្រវាត្រូវតែមានចិត្តសាស្ត្រវាត្រូវតែមានការសម្រេចចិត្តឆន្ទៈបដិញ្ញាទាំងអស់គ្នាពេលនេះយើងអត់ចាំបាច់បដិញ្ញាអីក្រៅពីរូបរួមជាមួយនឹងខ្មែរ CNPO ដែលរួមជាមួយនឹងលោកប្រធានសំរងស៊ីធ្វើដំណើរមាតុភូមិនិវត្តន៍គឺថាមុននឹងបានធ្វើដំណើរមាតុភូមិនិវត្តន៍នឹងហែលឆ្លងអស់គ្រប់អវ័យឧបសគ្គអស់ហើយទៅបានជាបានមានដំណើរមាតុភូមិនិវត្តន៍នឹងទៅបងប្អូនគិតថាបើសិនជាយើងទៅគ្រោះថ្នាក់ស្មានតែយើងទៅរហូតដល់យើងរៀបផ្លូវទៅរលងស្រលហើយបងប្អូនកំភៃរឿងខ្លាចគ្រោះថ្នាក់អត់មានទេគឺបើយើងមិនឆាប់ចូលទៅខោរឿង EBA ហ្នឹងនាំធ្វើឲ្យបងប្អូនយើងកម្មករមានអាសន្នអន់ក្រតទៅទៀតអញ្ចឹងលោកសំរងស៊ីគាត់អត់ពជាពេលហ្នឹងឲ្យបងប្អូនខ្មែរយើងរងទុកទៀតទេគឺគាត់ត្រូវទៅលើកស្ទួយរំដោះយកប្រជាពលរដ្ឋខ្មែរដែលរងទុកវេទនាដោយសាររបបផ្ដាច់ការរបស់ហ៊ុនសែននិងជនបំផ្លាញជាតិទាំងអស់ហ្នឹងចា៎ហើយខ្ញុំសូមជូនពរឲ្យបងប្អូនជួបតែសេចក្តីសុខមានកម្លាំងពលំគ្រប់គ្នាហើយខ្ញុំដឹងថាបងប្អូនកូនក្មួយនៅស្រុកខ្មែរគ្រប់ខេត្តយល់ដឹងហើយមានក្តីសង្ឃឹមទាំងអស់គ្នាព្រោះខ្ញុំបានទទួលសារគ្រប់កន្លែងចា៎អញ្ចឹងខ្ញុំក៏មានកម្លាំងដែរខ្ញុំក៏មានកម្លាំងតាមដានដែរនៅពេលដែលបងប្អូនកូនក្មួយផ្ដល់សារផ្ដល់កម្លាំងចិត្តឲ្យខ្ញុំផ្ដល់កម្លាំងចិត្តឲ្យកូនក្មួយវិញដែរសូមយើងរង់ចាំជួបគ្នានៅថ្ងៃខាងមុខយ៉ាងឆាប់បំផុតហើយនឹងរួបរួមកម្លាំងស្ដារប្រទេសជាតិយើងឲ្យបានថ្កុំថ្កើងរុងរឿងជាខ្មែរអច្ឆរិយៈនឹងនៅអនាគតនេះជាស្ថាពរចាអរគុណហើយជម្រាបលា